Nơiក្នុងមេរៀននេះខ្ញុំនឹងបង្ហាញអ្នកពីរបៀបបង្កើតផលិតផលនេះក្នុងកម្មវិធី Photoshop រូបភាពមាននៅក្នុង description ដូច្នេះសូមរីករាយចូលទៅទាញយកនិងធ្វើការអនុវត្តទៅតាមវីដេអូនេះដូចតទៅ